មានស្រាបៀរកម្ពុជាដែលផ្ដល់រង្វាន់យុវជនផូចហើយស្រាបៀរកម្ពុជាបានផ្ដល់រង្វាន់ផូច3គ្រឿងរួមហើយពេលនេះពួកយើងបានរកឃើញថាមានសំណាងទី4ហើយ Congratulations to the fourth winner ចង់ខ្លាចជាម្ចាស់រង្វាន់ប្រណិតផូចដូចពួកគាត់ដែរមែនទេព្រោះថានៅមានរង្វាន់8គ្រឿងទៀតហើយអ្នកឈ្នះបន្ទាប់អាចជាអ្នកពិសារដោយការទទួលខុសត្រូវ